bạn sự đây ở nia và cùng như thế này một căn chỉ là những ba ngày này những thought original video muối bẹ con nằng này cả từ thực sọt ok tỏ lên mới làm phiền ở nia này cái gì tăng bằng ha thought original video ok hay dương miên chương như muối bong bộ này chương camera thought ok hay dương mưa plong ở nia cứ ở miền play thế cứ miền bên đó hay cho mưa dương cho tới can video thông là ta cho những việc làm mình hay plơ nhưng mà plơ hàng lửa ok wow plơ bánh máu thì tiêu những bao plơ hay sạch ok bye bye chụp phim thì diệt bạn chỉ biết sớm mà ở nía sao cùng thì tụi mình một càng sẽ là những bát đẹp con đằng ca để lộ lôi cho mọi YouTube bạn thì sớm mình ở nía sao cùng thì tụi mình một càng sẽ là những bát ngàyนี้คือchỉ ngày thì thế chìm đuôi sớm mình ở nía chìm đuôi sớm mình ở nía chìm đuôi sớm bong ôn ở nía sao cùng thì tụi mình một càng sẽ là những bát ngàyนี้chỉ video OTP để cho mọi hai mẹ con đằng ca là tự sonបាទសូមគោរពមិត្តទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ឆ្ងាយញ៉ាំបានពាក់ព័ន្ធនឹងបាទសួស្តីមិត្តទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ឆ្ងាយញ៉ាំបានថ្ងៃនេះខ្ញុំនឹងបង្ហាញវីដេអូមួយទៀតពាក់ព័ន្ធនឹងទឹកសុទ្ធដដែលដែលខ្ញុំប្រាប់ពីថាតើទឹកសុទ្ធមុននឹងផលិតមុននឹងបើកអាជីវកម្មទឹកសុទ្ធថាតើយើងត្រូវធ្វើដូចម្តេចខ្លះបាទសូមគោរពបងប្អូនទាំងគ្នាបាទសូមគោរពបងប្អូនទាំងគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel ខ្ញុំបាទនៅក្នុងវីដេអូនេះខ្ញុំនឹងបន្តពាក់ព័ន្ធនឹងអាជីវកម្មទឹកសុទ្ធបន្តទៀតណាបងប្អូននេះឃើញទឹកសុទ្ធហើយដែលខ្ញុំផលិតមាន10តូចនិង10ជ្រុងប៉ុន្តែមុននឹងបើកអាជីវកម្មទឹកសុទ្ធបានតើយើងត្រូវធ្វើអ្វីខ្លះយើងគ្រាន់តែទិញម៉ាស៊ីនមកដើម្បីផលិតឬក៏យ៉ាងណាអូខេតោះឥឡូវចាប់ដើមទាំងអស់គ្នាខ្ញុំនឹងបង្ហាញមុននឹងយើងបង្កើតអាជីវកម្មទឹកសុទ្ធបានអូខេបាទសូមគោរពមិត្តទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel ខ្ញុំបាទក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការផលិតទឹកសុទ្ធបាទសូមគោរពមិត្តទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel ខ្ញុំបាទថ្ងៃនេះខ្ញុំនឹងបង្ហាញវីដេអូមួយទៀតពាក់ព័ន្ធនឹងអាជីវកម្មទឹកសុទ្ធអញ្ចឹងមុននឹងបងប្អូនផលិតទឹកសុទ្ធបានថាតើយើងគួរតែមានអ្វីខ្លះនិងគួរតែធ្វើអ្វីខ្លះដើម្បីផលិតទឹកសុទ្ធបានទឹកសុទ្ធមានច្រើនប្រភេទបងប្អូនទីមួយបងប្អូនអាចយកទឹករ៉ត់មកធ្វើឬក៏ទឹកទន្លេឬក៏ទឹកបូមអណ្ដូងឬក៏បូមពីប្រភេទទឹកលក្ខណៈអណ្ដូងស្នំប៉ុន្តែវាមានលក្ខណៈផ្សេងគ្នាទីមួយបើបងប្អូនច្រន់តែយកទឹករត់មកប្រើគឺយើងគ្រាន់តែចម្រោះធម្មតាឬក៏ឆ្លងកាត់ម៉ាស៊ីនទៅគឺយើងអាចផលិតជាទឹកសុទ្ធបានប៉ុន្តែបើសិនជាបងប្អូនយកទឹកទន្លេទឹកអូទឹកស្ទឹងទឹកអណ្ដូងវាមានហានិភ័យខ្ពស់ទីមួយបងប្អូនត្រូវចំណាយដើមទុនច្រើនជាងដែលយើងផលិតទឹករត់ព្រោះទឹកទាំងនោះវាមានសារធាតុមានថាសារធាតុ